ចេញពីក្មេងម្នាក់មនុស្សគ្រប់គ្នាស្ងោចអំពីមហិទ្ធិឫទ្ធិដ៏ខ្លាំងពូកែរបស់ព្រះជាម្ចាស់នៅពេលមនុស្សគ្រប់គ្នាកំពុងកោតស្ញប់ស្ញែងនឹងការទាំងប៉ុន្មានដែលព្រះអង្គបានធ្វើព្រះយេស៊ូវមានព្រះបន្ទូលទៅពួកសាវកថាចូលត្រង់ត្រាប់ស្ដាប់ពាក្យទាំងនេះហើយចងចាំទុកក្នុងចិត្តគឺបុត្រមនុស្សនឹងត្រូវគេបញ្ជូនទៅក្នុងកណ្ដាប់ដៃរបស់មនុស្សលោកជាមិនខានពួកសាវកពុំបានយល់ព្រះបន្ទូលនេះទេព្រោះព្រះជាម្ចាស់មិនទាន់សម្ដែងអត្ថន័យឲ្យគេយល់ប៉ុន្តែពួកគេមិនហ៊ានទូលសួរព្រះអង្គអំពីរឿងនេះឡើយ